សាខាគំកាសិកលក្រីក្រខេត្តកោះកុងបានទៅទូជឲ្យលោកហ៊ុនម៉ាណែតជួយធ្វើអន្តរាគមន៍ទៅសាឡារបងខេត្តនេះ ដើម្បីដោះលែងសកម្មជនដេីតលី២រូបនឹងកូនទូចម្នាក់ដែលកំពុងជាប់ពន្ធនាគារជាមួយមະដាយឲ្យមានសេរីភាពឡើងវិញដោយពួកគេចាត់ទុកការឃុំខ្លួននេះថាជារឿងអយុត្តិធម៌សម្រាប់អ្នករងគ្រោះដេីតលីការបន្តទៅទូជដូចនេះធ្វើឡើងបន្ទាប់ពីសាលាអូតូខេតកោះកុងកាលពីថ្ងៃទី29ខែសីហាឆ្នាំ2023សម្រេចអនុញ្ញាតឲ្យតំណាងសហគមន៍ដេីតលីចំនួន7រូបក្នុងចំណោម9រូបដែលត្រូវបានតុលាការខេតកោះកុងចាត់ប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទអូក្រិដ្ឋជាអាចនោះ ថាត់នៅក្រៅខុមបណ្ដោះអាសន្នហើយពីររូបទៀតគឺលោកស្រីសេងលីននិងលោកស្រីផៅញឿងកំពុងថាត់ក្រោមកាលខុមខ្លួននៅឡើយជុំវិញរឿងនេះប្រជាកសិករមកពីตำบลសេងផ្សេងគ្នាថាត់នៅក្នុងស្រុកស្រែអំបិលខាត់កោះកុងកាលពីថ្ងៃទី25ខែកញ្ញាឆ្នាំ2023បាននាំគ្នាធ្វើយុទ្ធនាការដោយលើករូបថតនិងបដាដោយសរសេរថាលោកស្រីផៅញឿងនិងលោកស្រីសេងលីនគ្មានកំហុសនោះទេដោយសារពួកគេគ្រាន់តែការពីដីទុកឲ្យរដ្ឋតែប៉ុណ្ណោះ លើពីនេះទៅទៀតពួកគេក៏បានទៅទាមទារឲ្យតុលាការដោះលែងដំណាងពួកគេទាំងពីររូបឲ្យមានសេរីភាពឡើងវិញពួកគេក៏បានអពើពន្យៅឲ្យលោកហ៊ុនម៉ាណែតជួយរកជួយអន្តរាគមទៅតុលាការខេត្តកោះកុង ដោះលែងលោកស្រីផៅយឿងនិងលោកស្រីសេងលីនឲ្យមានសេរីភាពឡើងវិញដោយពួកគាត់ទាំងពីរនាក់មិនបានប្រព្រឹត្តទង្វើដោយការចាប់ប្រកាន់របស់សាលាដបូលខាត់កោះកងនោះទេព្រះជិះសហគមន៍និយាយថាគិតត្រឹមថ្ងៃទី25ខែកញ្ញាឆ្នាំ2023លោកស្រីផៅយឿងនិងលោកស្រីសេងលីនជាប់ពន្ធនាគាររយៈពេលជាង3ខែតទៅហើយបើទោះបីជាសកម្មភាពរបស់ពួកគាត់ធ្វើកន្លងមកដើម្បីការពារទ្រព្យសម្បត្តិរដ្ឋក៏ដោយនោះ ដំណឹងសាខុមដីធ្លីលោកស្រីហួដេតបានសរសេរនៅលើកេណនីហ្វេសប៊ុករបស់លោកស្រីស្នើទៅរដ្ឋមន្ត្រីក្រសួងហាផ្ទៃឲ្យជួយជំរុញទៅសាលោតោឲ្យទម្លាក់បົດចោតនិងដោះលែងលោកស្រីផៅយើងនិងលោកស្រីសេងឌិនឲ្យមានសេរីភាពឡើងវិញដើម្បីឲ្យពួកគាត់បានជួបជុំក្រុមគ្រួសារចំណែកកូនកូនរបស់លោកស្រីផៅយើងក៏បានទទូចអង្វរទៅលោកហ៊ុនម៉ាណែតឲ្យជួយជំរុញទៅតុលាការខេត្តកោះកុង ដោះលែងម្ដាយរបស់ពួកគេនឹងតํานាងសហគមន៍ដីធ្លីលោកស្រីសេងលិនផងដែរពួកគេចាត់ទុកការចាប់ប្រកាន់និងឃុំខ្លួនម្ដាយព្រមទាំងបងព្រមទាំងប្អូនតូចនិងលោកស្រីសេងលិនថាជារឿងអយុត្តិធម៌សម្រាប់គ្រួសារពួកគេនិងអ្នករងគ្រោះដីធ្លីទាំងអស់នោះណា សកម្មជនដេីតលីលោកស្រីផៅញឿងនិងលោកស្រីសេងលីនត្រូវបន្តឃុំខ្លួនក្នុងពន្ធនាគាររដាលដោយសារតែអ្នកទាំងពីរត្រូវបានសាលាដំបូងខេត្តកោះកុងប្រកាសសាលក្រមលើបົດចោតបដិហាគេនៅថ្ងៃទី2ខែសីហាដែលត្រូវផ្តន្ទាទោសដាក់ឲ្យជាប់គុករយៈពេល1ឆ្នាំនិងពិន័យជាទឹកប្រាក់ប្រមាណចំនួន40លានរៀលពាក់ព័ន្ធនឹងការតវ៉ាវិវាទរឿងដេីតលីនៅក្នុងសហគមន៍នេះពេលក៏ long ទៅ បានចំនួន197គ្រួសារនៅឃុំជកលើនិងឃុំជកក្រោមស្រុកស្រែអំពលខេត្តកោះកុងតែតាមម្នំគ្នាបต้ថានៅក្នុងក្រុងភ្នំពេញជិបបតោបន្ទោបដើម្បីស្វាយរកកិច្ចអន្តរាគមន៍ពីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក្នុងក្រសួងស្ថាប័នពែព័រផ្សេងទៀតឲ្យជួយដោះលែងនិងដោះស្រាយវិវាទដីធ្លីរបស់ពួកគេដែលបានអស់បម្លាយពេលជាឆ្នាំឆ្នាំដោយចោទថាក្រុមហ៊ុនរបស់លោកហេងហ៊ុយបានរំលោភយកដីរបស់ពួកគេ ចាប់តាំងពីឆ្នាំ2007មកម្ល៉េះ